បាទសូមជម្រាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតែតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទថ្ងៃនេះគឺខ្ញុំបង្ហាញពីវិក័យប័ត្រដែលខ្ញុំបានទទួលពីកម្មវិធី Spin Day ដែលកម្មវិធីនេះកាលពីថ្ងៃមុនគឺខ្ញុំបានបង្ហាញបងប្អូនពីរបៀបក្នុងការដកនៅក្នុង channel របស់ខ្ញុំរួចហើយអញ្ចឹងនៅក្នុងថ្ងៃនេះគឺជាការបង្ហាញនៅវិក័យប័ត្រហើយនឹងបង្ហាញពីរបៀបក្នុងការចុះឈ្មោះក្នុងករណីដែលបងប្អូនមួយចំនួនដែលគាត់មិនទាន់បានចុះឈ្មោះរកលុយជាមួយនឹងកម្មវិធីហ្នឹងបាទអញ្ចឹងកម្មវិធី Spin Day នេះគឺគ្រាន់តែជាកម្មវិធីគេមួយដែលបងប្អូនគ្រាន់តែធ្វើការ spin បាទមួយថ្ងៃបងប្អូន spin អាចបាន2ដងឬ3ដងអញ្ចឹងទៅបាទហើយកម្មវិធីហ្នឹងយើងដកលុយបានពីវាពិតប្រាកដបាទ 100% តែម្ដងបាទគឺនេះបងប្អូននឹងឃើញបាទនេះគឺជាចំនួនទឹកប្រាក់គឺ$5ហើយនេះគឺ Spin Day ណា Spin Day win បាទអញ្ចឹងដូចជាខ្ញុំបានប្រាប់នៅក្នុងវីដេអូអញ្ចឹងថានៅពេលដែលខ្ញុំបានធ្លាក់លុយមានន័យថាវាបានចូលទៅក្នុងកាបូបលុយ PayPal របស់ខ្ញុំគឺខ្ញុំនឹងបង្ហាញបងប្អូនម្ដងទៀតពីវិក័យប័ត្រហ្នឹងឥឡូវនេះដូចជាការសន្យាមែនគឺខ្ញុំបានធ្វើបង្ហាញបងប្អូនពីរបៀបក្នុងការបង្ហាញបងប្អូនពីវិក័យប័ត្រហ្នឹងអូខេអញ្ចឹងបើសិនជាបងប្អូនចង់ដឹងពីរបៀបក្នុងការដកលុយចេញពីកម្មវិធីបាទចេញពីកម្មវិធី Spin Day នេះបងប្អូនអាចចូលមកកាន់ channel របស់ខ្ញុំដែលមានឈ្មោះថា Meysoeu Sorn បាទបងប្អូនចុចនៅលើ channel របស់ខ្ញុំនឹងមកបាទបងប្អូននឹងឃើញនៅវីដេអូមួយដែលខ្ញុំបង្ហាញពីរបៀបក្នុងការដកលុយបាទនេះគឺជារបៀបក្នុងការដកលុយចេញពីកម្មវិធី Spin Day បាទហើយរបៀបក្នុងការចុះឈ្មោះអីហ្នឹងគឺនៅក្នុងហ្នឹងក៏មានហើយនៅក្នុងវីដេអូដែលខ្ញុំបង្ហាញបងប្អូននេះក៏មានដែរអញ្ចឹងកុំឲ្យខាតពេលយូរគឺខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបក្នុងការចុះឈ្មោះលេងហើយនឹងរបៀបក្នុងការលេងជាមួយនឹងកម្មវិធីមួយនេះថាតើយើងលេងយ៉ាងម៉េចដើម្បីបានលុយពីកម្មវិធី Spin Day នេះអូខេបាទអញ្ចឹងបងប្អូនអាចធ្វើការ download នៅកម្មវិធី Spin Day នេះបាទនៅក្នុង Play Store បាទនៅក្នុង Play Store ដោយគ្រាន់តែវាពាក្យថា Spin Day បាទគ្រាន់តែចេញប៉ុណ្ណឹងមកគឺវានឹងចេញរូប logo បែបនេះតែម្ដងហើយកម្មវិធីនេះគឺមានការ download ច្រើនមែនទែនបាទរហូតដល់ទៅ5-6 លានអ្នកឯណោះបាទគឺច្រើនមែនទែនហើយវាជាក្រុមហ៊ុនរបស់ Vicker បាទជាក្រុមហ៊ុនរបស់ Vicker ហើយជាកម្មវិធី game របស់ចក្រភពអង់គ្លេសបាទអញ្ចឹងបងប្អូនគ្រាន់តែចុច install មកហើយបន្ទាប់មកយើងចុច open នៅពេលដែលវា install ចប់បាទហើយបន្ទាប់មកគឺបងប្អូនចុច open មកវានឹងចេញជាទម្រង់បែបហ្នឹងបាទហើយបន្ទាប់មកបាទបងប្អូនគ្រាន់តែចុចគ្រីសនៅត្រង់កន្លែងនេះបាទបងប្អូនចុចគ្រីសមកហើយបងប្អូនចុចពាក្យថា accept ណាបាទហើយបន្ទាប់មកទៀតនេះនៅពេលដែលបងប្អូនចុចគ្រីសហើយចុច accept ហើយបាទវានឹងចេញជាទម្រង់បែបនេះដើម្បីឲ្យបងប្អូនជ្រើសនៅរូបិយប័ណ្ណបាទអញ្ចឹងយើងរើសយកដុល្លារមកបាទយកដុល្លារ USD ហ្នឹងយកដុល្លារបាទព្រោះថានៅស្រុកខ្មែររបស់យើងគឺយើងប្រើដុល្លារបាទហើយបន្ទាប់មកនេះគ្រាន់តែជាគំរូសម្រាប់បង្ហាញដល់បងប្អូនបាទហើយបន្ទាប់មកបងប្អូនចុចពាក្យថា continue and confirm ណាបើយ៉ាងនៅពេលដែលវាចូលដល់ទម្រង់បែបហ្នឹងគឺនេះគឺជាការប្រាប់បាទបើសិនជាបងប្អូនធ្វើការ spin បើវាឃើញរូប3ដូចគ្នាបែបហ្នឹងគឺមានន័យថាបងប្អូនអាចទទួលបាននៅរង្វាន់បាទរង្វាន់ទាំងអស់នោះយើងអាចទៅជាលុយឬក៏យើងទទួលបាននៅកាក់បាទអញ្ចឹងតបមកបងប្អូនគ្រាន់តែចុចបាទយើងចុច play មកបាទយើងចុច play មកបាទវានឹងចេញជាទម្រង់បែបនេះបាទទម្រង់នេះគឺបងប្អូនគ្រាន់តែធ្វើការ spin ដោយដែលម្រាមដៃដែលគេបានបង្ហាញអញ្ចឹងណាបាទបន្តិចទៀតគឺខ្ញុំនឹងបង្ហាញបងប្អូនថាតើយើង spin យ៉ាងដូចម្ដេចបាទអូខេអញ្ចឹងបន្ទាប់មកដល់ត្រង់កន្លែងនេះគឺវាបង្ហាញថាបងប្អូនអាចដកលុយបាទតាមរយៈកាបូបលុយ PayPal បាទហើយវាជាបាទវាគឺជាលុយពិតប្រាកដបាទមិនមែនគ្រាន់តែដាក់តាំងទេបាទប៉ុន្តែវាជាលុយពិតប្រាកដបាទហើយអញ្ចឹងនេះគឺជាកម្មវិធីទាំងមូលបាទដែលមាននៅក្នុងកម្មវិធី Spin Day ហ្នឹងអញ្ចឹងដោយសារតែបងប្អូនមិនទាន់បានធ្វើការចុះឈ្មោះនៅឡើយទេដូច្នេះបងប្អូនត្រូវតែធ្វើការចុះឈ្មោះជាមុនសិនដែលកម្មវិធីនេះគឺតម្រូវឲ្យបងប្អូនធ្វើការចុះឈ្មោះតាមរយៈ Facebook របស់បងប្អូនបាទអញ្ចឹងបងប្អូនចុចត្រង់កន្លែងរូបមនុស្សនេះមកបាទអញ្ចឹងបងប្អូនចុចដល់ត្រង់កន្លែងរូបមនុស្សគឺនេះវាឲ្យបងប្អូនធ្វើការ log in ជាមួយនឹង Facebook របស់បងប្អូនដូច្នេះបងប្អូនគ្រាន់តែចុចនៅត្រង់កន្លែងហ្នឹងមកបាទយើងចុចនៅត្រង់កន្លែងហ្នឹងមក
បាទបន្តមកទៀតគឺពេលដែលបងប្អូនចុចមកនេះវាឲ្យបងប្អូនចុចពេលថា continue បាទដើម្បីបន្តទៅទៀតអញ្ចឹងយើងគ្រាន់តែចុច continue មកបាទយើងចុច continue មកបាទហើយបន្ទាប់មកនៅពេលដែលបងប្អូនចុច continue រួចទៅបាទវានឹងចេញជារាងបែបនេះឲ្យបងប្អូនសារជាថ្មីម្ដងទៀតបាទអញ្ចឹងបងប្អូនចុចនៅត្រង់កន្លែងត្រង់កន្លែងរូបមនុស្សនេះសារជាថ្មីមួយម្ដងទៀតមកបាទយើងចុចត្រង់កន្លែងរូបមនុស្សនឹងសារជាថ្មីម្ដងទៀតបាទហើយបន្ទាប់មកគឺបងប្អូនត្រូវតែបំពេញលេខកូដអ្នកណែនាំណាបំពេញលេខកូដអ្នកណែនាំដើម្បីទទួលបាននៅ 100000 កាក់ free បាទ 100000 កាក់ free ពីកម្មវិធីមួយហ្នឹងអញ្ចឹងបងប្អូនត្រូវយកមកបញ្ចូលនៅត្រង់កន្លែងហ្នឹងមកបាទគឺបញ្ចូលឲ្យបងប្អូនចុចពាក្យថា submit code បាទចុចពាក្យថា submit code បាទអញ្ចឹងនេះនៅពេលដែលបងប្អូនចុចពាក្យថា submit code រួចគឺបងប្អូនទទួលបាន 100000 កាក់ free ណា 100000 កាក់ free គ្រាន់តែបញ្ចូលលេខកូដអ្នកណែនាំអញ្ចឹងលេខកូដនេះគឺខ្ញុំនឹងដាក់នៅលើទូរស័ព្ទដៃសំទោសបាទដាក់នៅលើវីដេអូដើម្បីឲ្យបងប្អូនយកទៅបំពេញណាអូខេអញ្ចឹងគឺខ្ញុំនឹងនាំបងប្អូនចូលទៅកាន់កម្មវិធី Spin Day នេះគឺជាកម្មវិធី Spin Day បាទយើងចុចនៅលើនឹងមកបាទហើយនេះគឺជាបាទខ្ញុំសូមចុចលើក្បាលជ្រូកនេះសិនបាទក្បាលជ្រូកនេះគឺបងប្អូនចាប់វាឲ្យបានបាទយើងចាប់វាឲ្យបានហើយយើងដំវាឲ្យបែកដើម្បីបានកាក់ព្រោះថាក្បាលជ្រូកហ្នឹងគឺបានកាក់ច្រើនណាបាទបានកាក់ច្រើនគឺមានរហូតដល់ទៅ1000កាក់2000កាក់ឯណោះបាទនេះគឺខ្ញុំវាយបែកឥឡូវទៅមើលតើយើងបានប៉ុន្មានកាក់បាទគឺបាន1000កាក់អញ្ចឹងក្បាលជ្រូកហ្នឹងគឺជាកន្លែងដែលផ្ទុកកាក់បានច្រើនណាគឺអញ្ចឹងបងប្អូននៅពេលដែលបងប្អូនលេងគឺបងប្អូនមើលត្រង់កន្លែងក្បាលជ្រូកហ្នឹងបាទគឺធ្វើម៉េចយើងចាប់ក្បាលជ្រូកនឹងឲ្យបានហើយយើងដំឲ្យបែកទៅគឺឆាប់បានកាក់លឿនណាឆាប់បានកាក់លឿនឥឡូវខ្ញុំអញ្ចឹងយើងត្រូវមើលពាណិជ្ជកម្មឲ្យចប់សិនទៅបាទមើលពាណិជ្ជកម្មនឹងឲ្យចប់បាទបាទឥឡូវនេះគឺចប់ពាណិជ្ជកម្មយើងខ្វែងវាមកបាទហើយបន្ទាប់មកនេះគឺកាក់វានឹងឡើងបានទៅ1000កាក់ឥឡូវនេះគឺខ្ញុំរកបានរហូតដល់ទៅ1លានកាក់ហើយបាទអញ្ចឹងកម្មវិធីនេះគឺ5លានកាក់គឺស្មើនឹង$5យើងអាចដកបានបើយើងគិតទៅវាដូចជាច្រើនដូចថាលានបាទលានគឺច្រើនណាប៉ុន្តែកម្មវិធីហ្នឹងមិនមែនថាវាឲ្យយើងតិចទេគឺវាឲ្យយើងច្រើនដែរវាឲ្យយើងចាប់ពី100កាក់200កាក់មានដល់1000 2000កាក់ឯណោះអញ្ចឹងគឺវាឆាប់ដល់ហើយ1លានកាក់ហ្នឹងគឺយើងលេងប្រហែលជា2 3ថ្ងៃឯហ្នឹងគឺបានហើយបាទឥឡូវនេះគឺបងប្អូនចុចលើកន្លែងទាំងអស់ហ្នឹងគឺសុទ្ធតែជាកន្លែងដែលបងប្អូនអាច spin បានទាំងអស់យើងចុចលើវាមកបាទហើយបងប្អូនចុចនេះ spin នេះបងប្អូនចុច spin នេះបាទយើងចុច spin ចឹងមកអូខេនេះឃើញទេបងប្អូនបាននេះវាឡើងបានទៅ1250កាក់ណាគឺបានច្រើនណាបាទគឺបានច្រើនណាបាទអូខេចឹងបងប្អូនចុច spin បន្តទៀតមកបាទយើងចុច spin បន្តទៀតមកបាទបើសិនជា spin ចំរូប$គឺយើងបានលុយណាបើសិនជាយើង spin ចំរូប3នេះឥឡូវបានក្បាលជ្រូកទៀតហើយបាទយើងចុចលើក្បាលជ្រូកនឹងមកយើងដំវាបែកទៀតមកបាទតែមើលម្ដងហ្នឹងយើងបានប្រមាណកាក់បាទគឺបាន1000កាក់ទៀតឃើញទេបងប្អូនក៏លឿនណាបាទឥឡូវខ្ញុំចុច skip ពាណិជ្ជកម្មនឹងចោលសិនបាទអញ្ចឹងខ្វែងវាមកបាទខ្វែងអូខេបាទអញ្ចឹងកាក់របស់យើងគឺបាន1000កាក់ទៀតបាទអញ្ចឹងបងប្អូនចុច spin បន្តទៀតមកបាទយើង spin វាអស់មកចំនួន5ដងហ្នឹងបាទអូខេអញ្ចឹងអានេះគឺបាទ spin អស់ហើយឥឡូវយើងយកទៀតមកបាទបងប្អូនចុចលើមួយណាទៀតមកក៏បានដែរបាទយើងចុច spin បន្តទៀតមកបាទចុច spin បន្តទៀតបាទ spin បាទ spin រហូតដល់រូបហ្នឹងវាដូចគ្នាទាំង3បាទយើង spin អញ្ចឹងគឺដើម្បីទទួលបាននៅទឹកប្រាក់ណាទទួលបានទឹកប្រាក់ឬក៏ចំនួនកាក់បាទនេះគឺបានកូនជ្រូកមួយទៀតបាទចាប់កូនជ្រូកឲ្យបានដំទៀតណាព្រោះថាកូនជ្រូកហ្នឹងយើងកុំរំលងវាឲ្យសោះអូខេនេះម្ដងនេះគឺបានរហូតដល់ទៅ5000កាក់អូច្រើនមែនទែនបាទអញ្ចឹងខ្ញុំចុច collect វាបាទយើងចុចពាក្យ collect ណាបងប្អូនចុច collect មកហើយយើងត្រូវមើលពាណិជ្ជកម្មណាមើលពាណិជ្ជកម្មបាទខ្វែងវាមកបាទយើងខ្វែងមកពេលចប់អូខេហើយ5000កាក់ណាឃើញ5000កាក់អញ្ចឹងបើផ្លែតបាន7 8000កាក់អញ្ចឹងបាទគឺលឿនមែនតើអញ្ចឹងយើងចុច spin បន្តទៀតមកហើយកម្មវិធីនេះគឺមានតែប៉ុណ្្នឹងបាទ spin លេងហើយយើងទៅយើងចាប់ក្បាលជ្រូកនឹងមកបាទអញ្ចឹងបងប្អូនចុច spin បន្តទៀតមកបាទនេះពាណិជ្ជកម្មបន្តិចណាពាណិជ្ជកម្មបន្តិចខ្ញុំខ្វែងពាណិជ្ជកម្មនឹងចោលបាទទៅបងប្អូន spin បន្តទៀតមកបាទយើង spin បន្តទៀតមកបាទ
cứ nghe bà srul thấy độ lối ban bật bật cắt mà rồi phía rồi bà ọt có họ phụt phó bông ôn thì bà cầm thì nó cứ trắng bà trong bông ôn ai download lên tới bà cho một lên cầm thì Spin Day nâng máu bà hành chấn là cứ khi mà hai bông ôn phân nắng bà hay lấy dương dây pi cái lại từ độ lùi cái lại độ lùi này bông ôn cho trăng cái lại pi nè bà cái lại pi nữa bà trăng cái lại cash out này nó cứ sầm rạp lùi nè lùi đô la ní nè bà cứ đọc đô la bông ôn ai độ bán cứ cho cái lại cash out phải cái lại nhà rê đâm thọc khánh cứ nộp về đã bông ôn ở miền cạn lâu đó tới 5 liên cạn cứ bông ôn ai độ bán này lấy ní cứ nhom miền bà mà liên cạn thì đấy chẳng nơi so tại buôn liên cạn tí đi bà buôn liên cạn tí đấy cứ ai độ lùi mà đồ tí bán này chẳng nộp về đã group 5 liên cạn cứ nhom nâng phải hai bông ôn ở pika độ lùi mà đồ tí đây bà ok chẳng ní cái lại độ lùi của ban prap bông ôn này review không cả lên cho môi nâng cầm vị thi kế nó có đôi chị ở đây hay trăng cái lại ní bà có trăng cái lại ní bông ôn ai cho tới bờ sân chim miên cái lại na muối đại ai ở bông ôn cho kri bán cứ bông ôn cho từ nó là bây giờ tua ban nơi cả free bằng time tiết bạt hay chẳng cứ miền tập pan nắng đi trên ở hay bà hay bờ sân chơi bông ôn trong mưa bằng time tiết pi review không ca cho mua ABC tiết nó cứ bông ôn ai cho mà can là channel Meysoeu Sorn bọc nhom nâng máu bà đài là không nước cứ miền video chỉ ra này trong bàn bằng hai bông ôn pi W không ca cho mua rực lui cho mua nâng cam vị thi xem mình tha chỉ cam vị thi bọc máy bà mình tha chỉ cam vị thi bọc bò TT bà cứ miền này không nâng cho bông ôn ai cho mà mưa không channel bọc nhom nâng bàn bà chẳng trong xong mà phải cho video trong tập này chưa nâng chụp nên video coi bằng to tiết ở côn chấm pua cả tam đàn tu sana bong bong bà bye bye